អដ្ឋកថាឧបាហានៈជាដកអណរិយជនរមែងប្រាសិលបៈក្នុងផ្លូវខុសព្រះសាស្តាការប្រឋមនៅក្នុងឯវត្តចេតបុណ្យត្រង់ប្ររពព្រះទេវតន្តសិក្ដីសង្ខេបដូចនេះថាភិក្ខុទាំងឡាយសន្ទនាគ្នាក្នុងធម្មសភាឯវសោទាំងឡាយព្រះទេវតាតាំងខ្លួនជាអាចារ្យបែរជាប្រទូសធ្វើសត្រូវចំពោះព្រះតថាគតបានដល់សិក្ដីវិន័យប្រធម ព្រះសាស្តាស្ដាច់ដូចយាងត្រឡប់មកក៏ត្រាស់សួរថាម្នេយពិខុទាំងឡាយឥឡូវនេះពួកអ្នកអង្គុយសន្តានគ្នាដោយរឿងអ្វី កាលដែលពិខុទាំងឡាយក្រាបទូលស្វាយហើយទៅបានត្រាស់ថាម្នេយាពិខុទាំងឡាយទេវត័នមិនមែនតាំងខ្លួនជាអាចារ្យជាបដិបៈចំពោះតថាគតហើយក៏ដល់នៅសិកដីវិញ្ញាណធំតែក្នុងការនេះប៉ុណ្ណោះទេសម្បីតែការមុនក៏ជាបដិបៈចំពោះតថាគតដូចគ្នាទៅព្រះអង្គនាំយករឿងនៅក្នុងអតីតកមកត្រាស់ដំណាល ក្នុងអតីតកាលការប្រៀបបានប្រមតតសៅរេចសម្បត្តិនៅក្នុងនគរព្រះរេនន័យព្រះពោធិសត្វបានកើតនៅក្នុងត្រកូលនៃហដ្ឋាជាកាលដែលចម្រើនវ័យហើយក៏សម្ racht សិល្បៈនៅក្នុងការទូមានដំរីគ្រានោះមានមនុបអ្នកស្រុកកាសិកៈគ្រាម្នាក់មករៀនសិល្បៈក្នុងសំណាក់របស់ព្រះពោធិសត្វ ធម្មតាថាព្រះពោធិសត្វទាំងឡាយកាលនឹងប្រាប់សិលបៈរមែងមិនលក្ខកំបាំងវិជ្ជានោះឡើយឲ្យសិក្សាវិជ្ជាតាមដែលខ្លួនចេះមិនមានសេះសាល់នោះទេព្រោះដូច្នោះមាននុបនោះតើបានរៀនសិលបៈតាមដែលការចេះដឹងរបស់ព្រះបរមពោធិសត្វរហូតចេះជាប់អស់ហើយក៏ពលចំពោះអាចារ្យពោធិសត្វថាលោកអាចារ្យខ្ញុំនឹងបំរើរីកាព្រះពោធិសត្វក៏ពលថាឡហើយបា ក្រោយពីនោះមកព្រះបរមពោធិសត្វក៏ចូលទៅកល់ក្រាបទូលព្រះរាជាថាបពុតមហារាជកូនសិស្សរបស់ខ្ញុំព្រះអង្គប្រាថ្នានឹងបំរើរាជការព្រះរាជាក៏បានត្រាស់ថាល្អហើយចូលបំរើរាជការទៅចុះព្រះបរមពោធិសត្វក៏បានក្រាបទូលថាបាទដូច្នោះសូមព្រះអង្គទ្រង់ប្រោះផ្ដាល់នៅបੀវត្តដល់គេចុះព្រះរាជាក៏បានត្រាស់ថាកូនសិស្សរបស់លោកនឹងបានបੀវត្តស្មើនឹងលោកមិនបាននោះទេការដែលលោកបាន100គេត្រូវបាន50 ការដែលលោកបាន200គេត្រូវបាន100ព្រះបរមពុតិសាត្រឡប់មកផ្ទះប្រាប់រឿងនោះដល់កូនសះកូនសះក៏បានបោថាលោកអាចារ្យខ្ញុំដឹកសិល្បៈស្មើនឹងលោកប្រសិនបើនឹងបានបៀវាត់ស្មើនឹងលោកខ្ញុំនឹងបំរើរាជការបើមិនបាននឹងមិនបំរើរាជការនោះទេចឹងបានសេចក្តីថាព្រះបរមពុតិសា បានតែចរចាជាមួយនឹងព្រះរិជាថាចង់ឲ្យកូនសិស្សនឹងបម្រើការងាររិជាការព្រះរិជាក៏បានយល់ព្រមហើយក៏បន្ទោពាក់ព័ន្ធទៅនឹងបញ្ហាប្របិវត្តន៍នឹងគឺมันបានគ្រប់ចំនួននោះទេបានន័យថាប្រសិនបើព្រះបរមពោធិសត្វបាន100កូនសិស្សត្រូវបាន50បើបាន200កូនសិស្សត្រូវបានតែ100ក៏ប៉ុន្តែកូនសិស្សរបស់ព្រះបរមពោធិសត្វថាបើខ្ញុំរៀនចេះ ជាប់ដោយលោកគ្រូដែរមិនក៏ត្រូវបានប្រាបិវត្តមិនស្មើគ្នាអញ្ចឹងព្រះរាជាក៏បានត្រាស់ថាបើគេប្រៀបផ្ទឹមស្មើនឹងលោកគ្រប់ប្រការអាចសំដាយសិល្បៈស្មើនឹងលោកកនឹងបានស្មើគ្នាព្រះបរមពោធិសត្វក៏បានប្រាប់រឿងនោះទៅដល់កូនសិស្សកូនសិស្សនោះក៏បានពោលថាល្អហើយខ្ញុំនឹងសំដែងឲ្យព្រះរាជាតូតមើល ព្រះបរមពោធិសត្វក៏ក្រាបទូលដំណឹងនោះដល់ព្រះរេជិយាព្រះរេជិយាក៏បានត្រាស់ថាបើដូច្នោះចូរសម្ដែងសិល្បៈព្រឹកនេះចុះព្រះបរមពោធិសត្វក៏ក្រាបទូលព្រះរេជិយាថាលោហើយព្រះអង្គខ្ញុំនឹងសម្ដែងជាមួយគ្នាសូមព្រះអង្គប្រោះឲ្យវីស្កូប្រកាសក្នុងនគរនោះចុះព្រះអង្គព្រះរេជិយាក៏បានឲ្យអាមាត្យនោះវីស្កូប្រកាសថា ព្រះស្ឯកនេះអាចារ្យនិងកូនសិស្សទាំងពីរអ្នកនឹងសម្ដែងសិល្បៈអ្នកណាបំណងនឹងមកចូលនាំគ្នាមកមើលនៅទីលានលោងនៅពេលនោះផងដែរព្រះបរមពោធិសត្វដែលជាអាចារ្យនោះក៏បានគិតថាកូនសិស្សរបស់យើងនៅមិនទាន់ឆ្លេះនៅក្នុងឧបាយនោះទេព្រះអង្គក៏បានចាប់យកដំរីមួយក្បាលមកចងហើយទូលមានឲ្យចេះចាំធ្វើផ្ទុយអំពីពីបង្គាប់តែមួយយប់ប៉ុណ្ណោះ ព្រះបរមពោធិសត្វឲ្យដំរីសិក្សាយ៉ាងនេះគឺថាកាលដែលប្រាប់ឲ្យដើរទៅមុខក៏ដើរថយក្រោយកាលដែលប្រាប់ឲ្យថយក្រោយក៏ឲ្យដើរទៅមុខប្រាប់ឲ្យក្រោកក៏ลดកាលដែលប្រាប់ឲ្យลดក៏ឲ្យក្រោកកាលដែលប្រាប់ឲ្យចាប់ក៏ឲ្យដាក់កាលដែលប្រាប់ឲ្យដាក់ក៏ឲ្យចាប់ស្អែកឡើងទៅឡើងជិះដំរីនោះទៅកាន់ព្រះលានលោង ចំណែកឯកូនសះក៏ជិះដំរីដែលពេញចិត្តមួយក្បាលក៏ទៅទីនោះដែរមហាជនក៏នាំគ្នាប្រជុំគ្នាហើយទាំងពីរអ្នកនោះក៏សម្ដែងសិល្បៈស្មើស្មើគ្នាព្រះបរមពោធិសត្វទៅបោឲ្យដំរីរបស់ខ្លួនធ្វើវត្ថុដែលផ្ទុយគ្នាទៀតដំរីនោះកាលដែលប្រាប់ថាចូលទៅក៏ថយក្រោយកាលដែលប្រាប់ថាចូលថយក្រោយបានរត់ទៅខាងមុខកាលដែលប្រាប់ថាចូលឈរឡើងបានលុតជង្គង់ កាលដ so ែលប្រាប់ថាចូលលុតចោះកក yeah. ្រខឃកាលដែលប្រាប់ថាចូលចាប់កលែងចោលកាលដែលប្រាប់ថាចូលលែងចាប់កបានចាប់មហាជនពលឋានឯសិះអក្រក់ធ្វើការប្រណាំងប្រជែងជាមួយនឹងអាចារ្យមិនប្រមាណខ្លួនគិតថាចេះស្មើនឹងអាចារ្យឬអ្នកខ្លះក៏បានយកដំដីនិងដំបងជាដ้ามប្រហារឲ្យស្លាប់នៅក្នុងទីនោះឯងបាទដូច្នេះយើងឃើញថាកូនសិស្សរបស់ព្រះបរមពោធិសត្វនោះ មានការប្រឡងប្រជែងជាមួយនឹងលោកគ្រូគឺថាត្រូវបានមហាជននោះធ្វើការតែះដៀលតែះដៀលរួចហើយក៏ម្នាក់ៗបានយកដុំថ្មដុំដីជាដើមប្រមទាំងដំបងនោះគឺប្រហារឲ្យកូនសិស្សនោះស្លាប់នៅក្នុងទីនោះឯងព្រះបរមពោធិសត្វចោះអំពីដំរីក៏ចូលកលព្រះរាជាក៏ក្រាបទូលថាបពុទ្ធមហារាជដែលឈ្មោះថាសលបៈបុគ្គលរមែងរៀនដើម្បីសិក្តីសោកដល់ខ្លួន តែសិលបៈដែលបុគ្គលពួកខ្លះរៀនហើយត្រឡប់នាំវិន័យមកឲ្យដូចជាស្បែកជើងដែលធ្វើមិនល្អដូច្នោះទៅបានពោលនៅគាថានោះថាស្បែកជើងដែលបុគ្គលទិញមកដើម្បីប្រយោជន៍នឹងឲ្យស្បែកជើងត្រឡប់ជានាំសេចក្តីទុកមកឲ្យស្បែកជើងនោះក៏ត្រូវកម្ដៅខ្លះត្រូវបៀតបៀនបាតជើងខ្លះក៏ត្រឡប់ស៊ីនៅជើងរបស់បុគ្គលនោះឯងយ៉ាងណា អ្នកណាកើតក្នុងត្រកូលថោកទាបមិនមែនអរិយជនរៀនវិជ្ជានិងសិល្បៈមកអំពីសំណាក់អាចារ្យបានហើយអ្នកនោះរមែងទម្លាយខ្លួនឯងដោយសិល្បៈដែលរៀនមកក្នុងសំណាក់របស់អាចារ្យនោះដូច្នោះបុគ្គលនោះបណ្ឌិតហៅថាមិនមែនអរិយជនប្រៀបដូចជាស្បែកជើងដែលធ្វើមិនល្អដូច្នោះក្នុងបੰដាបតនោះបានបញ្យលថា ជនណាកើតនៅក្នុងត្រកូលថោកទាបមិនមែនអរិយជនរៀនវិជានិងសិល្បៈអំពីអាចារ្យជននោះរមែងទម្លាយដោយសិល្បៈក្នុងសំណាក់របស់អាចារ្យនោះគឺអธิบายថាគេរមែងទម្លាយខ្លួនដោយសិល្បៈក្នុងសំណាក់របស់អាចារ្យនោះជនដែលមិនមែនអរិយជនមានឧបមាដោយស្បែកជើង ដែលបណ្ឌិតហៅថាអ្នកឧបមាដោយស្បែកជើងធ្វើមិនល្អក្នុងប្រការនេះមានសិក្ដីអធិប្បាយថាដោយស្បែកជើងដែលធ្វើមិនល្អរមែងស៊ីជើងរបស់បុគ្គលនោះយ៉ាងណាអនរយជនការដែលទំលាយដោយសលបៈឈ្មោះថារមែងទំលាយខ្លួនឯងដូច្នោះមួយវិញទៀតការដែលឈឺជើងឧបមាដោយស្បែកជើងមិនល្អ ពីនោះគឺជាឈ្មោះរបស់ជើងដែលត្រូវស្បែកជើងស៊ីនោះឯងព្រោះដូច្នោះបុគ្គលណាទុំលាយខ្លួនដោយសិល្បៈបុគ្គលនោះលោកហៅថាអណរយៈព្រោះត្រូវសិល្បៈទុំលាយពាក្យដែលថាប្រៀបដូចជាស្បែកជើងគឺលោកពោលថាជននោះដូចជាបុគ្គលដែលត្រូវស្បែកជើងស៊ីដូច្នោះ ក្រោយពីព្រះបរមពុទ្ធស័តបានប្រាប់រៀបរាប់អំពី4សលបៈមួយចំនួនហើយបានបោនលើគៀថាខ្លះផងនោះព្រះរជាព្រះអង្គក៏ទ្រង់ប្រោះប្រានប្រទានយុសដល់ THOM ក្រៃលែងដល់ព្រះបរមពុទ្ធស័ត ព្រះបរមសាស្តាក្រៀដែលទ្រង់នាំព្រះធម៌ទេសនានេះមកហើយទ្រង់ក៏ប្រជុំជាដកថាកូនសិស្សនៅក្នុងក្រៀនោះបានមកជាទេវតាចំណែកឯអាចារ្យគឺតថាគតនេះឯង